ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាបន្ទាន់ក្រសួងប្រកាសកាត់យប់ផ្អាកសាលារៀនទូទាំងប្រទេសសិនចាប់ពីថ្ងៃនេះតទៅចានៅយប់ថ្ងៃទី20ខែមិនិនាឆ្នាំ2021ក្រសួងអប់រំយុវជននិងកីឡាបានចេញសេចក្តីជូនដំណឹងអំពីការផ្អាកដំណើរការ ក្រសួងស្ថានសិក្សាសាធារណៈនិងឯកជនគ្រប់កម្រិតជាបន្តអាសន្ននៅទូទាំងប្រទេសតាមសេចក្តីប្រកាសបានឲ្យដឹងថាដើម្បីជាវិធានការបង្ការកុំឲ្យមានការចម្លងកូវីដ-19ចូលក្នុងសហគមន៍ទ្រង់ទ្រាយកាន់តែធំព្រមទាំងយោងតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែន នាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្រសួងអប់រំយុវជននិងកីឡាសម្រេចផ្អាកដំណើរការគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនគ្រប់កម្រិតនៅទូទាំងប្រទេសចាប់ពីថ្ងៃជូនដំណឹងនេះតទៅក្នុងនោះផងដែរគ្រឹះស្ថានសិក្សាទាំងអស់ត្រូវបន្តដំណើរការបង្រៀននិងរៀនតាមប្រព័ន្ធអេឡិចត្រូនិកចា ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា